រដ្ឋមន្ត្រីក្រសួងយុតិធម៌នឹងស្នើដាក់ឈ្មោះស្រីស៊ីណាទៅក្នុងបញ្ជីឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចបន្ធូរបន្ថយទោសបានឡើយឧបនាយករដ្ឋមន្ត្រីកាត់រិតរដ្ឋមន្ត្រីក្រសួងយុតិធម៌នឹងស្នើទៅគណៈកម្មការជាតិពិនិត្យនិងវាតម្លៃបញ្ជីឈ្មោះទណ្ឌិតសមបន្ធូរបន្ថយទោសនិងលើកលែងទោសដាក់ឈ្មោះអតីតអញ្ញាស្រីស៊ីណាទៅក្នុងបញ្ជីឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសបាននៅក្នុងសន្និសីទសារព័ត៌មានពាក់ព័ន្ធករណីឃាតកម្មប្រព្រឹត្តដោយជនល្មើសឈ្មោះស្រីស៊ីណានៅទីស្តីការក្រសួងយុតិធធម៌នារសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2024ឧបនាយករដ្ឋមន្ត្រីកើតរិទ្ធបានលើកឡើងថាក្នុងនាមជារដ្ឋមន្ត្រីក្រសួងយុតិធធម៌និងជាប្រធានគណៈកម្មការជាតិពិនិត្យនិងវាយតម្លៃបញ្ជីឈ្មោះទណ្ឌិតសមបន្ធូរបន្ថយទោសនិងលើកលែងទោសលោកនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីដាក់ឈ្មោះស្រីស៊ីណាទៅក្នុងបញ្ជីជនឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយខ្ញុំនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីគេថាដាក់ឈ្មោះជននេះទៅក្នុងបញ្ជីគេហៅថាជនឧក្រិដ្ឋជនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំការបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវតែទទួលរងការអនុវត្តទោសនៅពន្ធនាគារឲ្យបានធ្ងន់ធ្ងរស័ក្តិសមទៅនឹងអំពើដែលខ្លួនបានប្រព្រឹត្តស្របតាមគោលការណ៍សមតុល្យភាពដែលជាគោលការណ៍គ្រឹះមួយក្នុងវិស័យយុត្តិធម៌រដ្ឋមន្ត្រីក្រសួងយុត្តិធម៌បានបញ្ជាក់ថាតាមផ្លូវច្បាប់ការណាទាន់ដិតអនុវត្តទោសបាន1ភាគ3ហើយគេមានសិទ្ធិស្នើសុំបន្ធូរបន្ថយទោសប៉ុន្តែគណៈកម្មការជាតិក៏មានសិទ្ធិក្បៀសនៅទាន់ដិតដែលសាហាវមួយចំនួនដូចជាករណីភេរវកម្មករណីរំលោភបំពានផ្លូវភេទលើអនីតិជនជាដើមមិនឲ្យទទួលបានការបន្ធូរបន្ថយទោសបានដែរ